ត្រីលើផ្សែងត្រីមួយត្បុតពីរនេះឆ្វេងញាក់ស្ដាំផ្លេចការរកស៊ីនេះឆ្វេងញាក់ស្ដាំផ្លេចការរកស៊ីខ្ញុំប្រពន្ធពីយ៉ាដូចលីភ្នំភ្លើងបោលន់ក្ដូងក្ដូងខ្ញុំស្ទើរបាយទ្រូងក៏ពូនគ្រូគ្រូឆ្នាំចាក់បាយឆ្ងាញ់ដើរចេញមិនលោកឆ្នាំចាក់បាយឆ្ងាញ់ដើរចេញមិនលោកធ្វើរឿងស្មោគ្រោកលោកតែឆ្នាំកំបែកមួតបត់ពីនេះឆ្វេងញាក់ស្ដាំផ្លេចការរកស៊ីនេះឆ្វេងញាក់ស្ដាំផ្លេចការរកស៊ីខ្ញុំប្រពន្ធពីយ៉ាដូចលីភ្នំភ្លើងបោលន់ក្ដូងក្ដូងចាំស្ទើរបាយទ្រូងក៏ពូនគ្រូគ្រូឆ្នាំចាក់បាយឆ្ងាញ់ដើរចេញមិនលោកឆ្នាំចាក់បាយឆ្ងាញ់ដើរចេញមិនលោកធ្វើរឿងស្មោគ្រោកលោកតែឆ្នាំកំបែកមួតJNR Creator.